រាជសង្ស័យខ្វះទៀតមកគប់បែនប៉ុណ្ណាវារូមិនចប់នោះ ចិត្តតឡាចអីពូ តឡាចអីឆ្ងោតឡាចនេះណាឆ្ងោតឡាចទៅហុកដល់ ខ្ញុំត្រួពួកឯងនៅផ្ទះអត់ឃើញខ្ញុំជួបតែឡុងនីតាបញ្ញាអីឃើញគេកំពុងដើរបេះតឡាចបេះស្លឹកគ្រៃស្លឹកក្រូចខ្ញុំដឹងតែប៉ុណ្្នឹងខ្ញុំមកចកាទៀតបាទដឹងតែមានម្ហូបទៀតហើយ ចុះអឺលោកបើកភ្នែកឡើងមកនៅចកាហើយដូរអំខ្នាអត់នៅនឹងទៅគាត់នេះយកឡើងគាត់សារ៉ាហ្នឹងគាត់មើលអីវ៉ាន់ហើយដល់ពេលហើយគាត់ទៅដាក់បាយជ្រូកឲ្យយើងនេះមកដែរដើមដាក់ម្ហូប ហ្នឹងហើយ អត់ដាក់ម្ហូបអូបញ្ញាណែមើលកូន លោកនេះឆ្លោតែអ្នកមុនអូអស់ហ្នឹងទៅឆ្លោយហ្នឹង តាមានសាច់ សាច់ចាំនេះសិនកូនយកនេះគ្រប់ ទីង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 លើនោះគាត់ដាក់រូបរ៉ៃលៀងទៀត មិនអត់អត់ឃើញ អត់ដឹង មិនអត់អត់ដឹងនេះមិនអត់អត់ដឹងមិនអត់អត់ឃើញ គាត់ដាក់រូបហ្នឹងគាត់ឃើញប៉ុណ្ណា ហើយចាប់ពេលធ្វើអីទុកណាយើងអ្នកលៀងអ្នកអីបើយើងមិនធ្វើកូនគាត់បានអីហូបអ្នកអញ្ចឹងមកដល់ឲ្យវានេះវាផុយឆ្លាត រំសពអិនញូរំថយតិចទីនោះមក ជាតំណងមកហើយហ្នឹងពូហេវបាយបាត់ហើយ អែមទៀត ហេវទៀតហើយ អាហេវចាំហូបសិនស្អិនសិនហូបទៀតហើយជុំនេះជីវិតសិល ចឹងគេថាឆ្នាំងណាក៏រូបនឹងមែនណា តានេះមិនឆ្នាំចង់និយាយថាឆ្នាំនឹងមែនតែគ្រប់ចេះ វើមកពីអញ្ចឹងហើយបានខ្ញុំនិយាយព្រោះពួកឯងយកតែឆ្អេគ្រប់ហ្នឹងចឹងបានថាអត់ដូរទេអ៊ំពូមីងឆ្អេហ្នឹងប្រចាំតកូលហ្នឹងឯងគ្រប់ជាមួយនឹងអាខ្ទះនេះឯងខ្ទះនេះវាយទៀតណានេះអេរ៉េ អីមិនវាទេឆ្កែមិនគៀម ឆ្កែអង្គៀមហ៎ គៀមមិនគៀមកើតវា តសើហ្មង វាហ៊ានតែដានដីទៀបអីហ្នឹងស្អែកនោះអាលោមកនោះមកពីគេនោះតែពី មកពីខ្ទមនោះហ៎ អាទុំដល់លិតផ្សេចយ៉ាងអាឡូ ម្ហូបនេះឆ្ងាញ់ឆ្ងាញ់គូផ្សំទេអ៊ំពូមីងឆ្ងាញ់អាខ្ទះកពិតហ្នឹងផងហើយនឹងអាឆ្អេហ្នឹងផងហើយនេះ ហ្នឹង ផ្សែងចូលពេញភ្នែកហើយលឹងយំស៊ឺសតហើយហ្នឹងពូ រឿងទឹកភ្នែកយើងបដាចាបាត់ហើយនេះទឹកភ្នែកយើងបដាក្រិន ទឹកភ្នែកយើងបដាក្រិន ដើររស់សពក៏មិនដែរទៅណាខ្ញុំអ្នកឌូបាយឌូអីមកខាច់ទៅខ្ញុំក្នុងកតុកតាឌូបាយអត់បាយព្រឹកមិញប៉ាហ្នឹងដាំដាំដែរដែរដាំខាងហូបពេលព្រឹកអើលេខកើតកើតវល់ដាំស្លអត់បានដាំបាយនេះឆ្អឹងជំនី អឹងចំនេះតអឹងចំ តែដាក់យករួចហើយនេះកូនយកលព្រាដួលណាពេលសល់ចាំដាក់ចូលក្នុងនោះវិញលឺហី បាទ ញ៉ៃជូការអ៊ំគាត់មកអញ្ចឹងគាត់មកយាមរោងគាត់ហូបនឹងយល់ទេចាំឲ្យមិនរកឲ្យទៅផ្សារទិញកូនវែកអាវែកនោះទៅណាអស់វែកទូចនោះចាប់ដុះណាណា តាបាទបានសិន ណាហូបតឡាចនេះផងឲ្យតិច ច្រើនច្រើនហើយច្រើនហើយ តែតឡាចចាក់អញ្ចឹងមកដុះឃើញ ទៅឆ្លាច់មក ទេតែហូបអស់គាត់អឺតែអឺអឺ អត់ខ្វល់អត់ខ្វល់ ឲ្យស្រួលប្រយ័ត្ននេះ ទីបាយចាំកា ណែលគីណាតបណាអីនេះដាក់នេះ ទៅបានស្ទ្រូប៊េរី ទៅរីហ្នឹង ស្ទ្រូប៊េរី ទៅរីដាក់នេះ រីឡាយ ជុកហ្នឹងទៀតដាក់នេះមួយមកទៅលក់មក តាទៅចិត្តឡាយទៅចិត្តឡាយ មួយនេះតឡាច់ហឹមតែតែអត់ផ្អើមញញ នេះទៅលក់ ហឹម ពុកបាយមកនឹងបានដល់នេះបានហេវ នេះដាក់មកម៉ាត់ហ្នឹងហឹម ញ៉ាំអ៊ំមិញនិយាយតាកើមសាជាមួយនឹងតឡាច់ស្ងោជាមួយនឹងជ្រូកបាទជាមួយនឹងខ្ញុំនិងកូនកូនហើយអូបាទមើលតែប៉ុណ្ណឹងបាទកុំភ្លេចបាទចូលមើលហើយជួយ follow ជាមួយឋានីក្រានបាត់ដំបងហើយក៏ជូនពរឲ្យសុខភាពល្អទាំងអស់គ្នារកទទួលទានមានបាន។